ួស្តីខ្ញុំឈ្មោះកុលប្រសិទ្ធជាអតីតនិស្សិតបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញគណន័យនិងហិរញ្ញវត្ថុនៅវិទ្យាស្ថាន CamEd ហើយបច្ចុប្បន្នគឺជាប្រធានផ្នែកគណន័យនៅធនាគារ ABA មនុស្សភាគច្រើនតែងតែឆ្ងល់ថាដើម្បីបាននៅភាពជោគជ័យមួយនេះតើខ្ញុំចាប់ផ្ដើមពីចំណុចណាជាក់ស្ដែងចំណុចចាប់ផ្ដើមដំបូងរបស់ខ្ញុំគឺមិនខុសពីអ្នកទាំងអស់គ្នាប៉ុន្មានទេប៉ុន្តែខ្ញុំចាប់ផ្ដើមនៅកន្លែងដ៏ត្រឹមត្រូវមួយកន្លែងដែលមានការទទួលស្គាល់ទូលំទូលាយកន្លែងដែលមានកម្មវិធីសិក្សាអន្តរជាតិកន្លែងដែលពោពេញដោយអ្នកជំនាញបច្ចេកទេសកន្លែងដែលមានផាសុកភាពកន្លែងដែលផ្ដល់ការយកចិត្តទុកដាក់ខ្ពស់ទាំងអស់នេះហើយដែលនាំឲ្យខ្ញុំឈានមកដល់ចំណុចនេះ